បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនតាមតានិយមតាមដានព័ត៌មានតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយសម្រាប់អ្នកជួនបងប្អូនទស្សនាកំសាន្តនៅមានចំណងជើងថាបាទល្បីអីតែមីលពៅម៉ាស់លពៅក៏ល្បីថាជួយផ្ទៃមុខសម៉ត់ស្អាតបានមួយចប់ផងដែរបាទមុននឹងបងប្អូនចូលទៅតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់គេបាទមួយរយៈមុនមីធ្វើពីផ្លែល្ពៅពិតជាមានភាពដ៏បីល្បាញមែនទែនថាវាមានរសជាតិឈ្ងុយឆ្ងាញ់សរសៃមីស្វិតល្អថែមទាំងមានសារធាតុល្អល្អជំនួយសុខភាពផងដែរនោះក៏ដោយសារតែនៅក្នុងផ្លែល្ពៅសម្បូរទៅដោយវីតាមីននិងសារធាតុល្អល្អមានប្រយោជន៍ជាច្រើនមុខសម្រាប់ជំនួយទាំងសុខភាពរាងកាយផងនិងសម្រស់ផងប្រសិនជាទទួលទានវាជាអាហារជាបង្អែមនិងភេសជ្ជៈផ្សេងផ្សេងទន្ទឹមនឹងនេះផងដែរល្ពៅក៏ត្រូវបានគេដឹងថាអាចយកមកថែរក្សាសម្រស់ផ្ទៃមុខបានដូចគ្នាដែលជួយស្បែកមុខទន់រលោងម៉ត់ខៃល្អស្អាតនិងមានសុខភាពល្អទៀតផងបាទដូច្នេះចង់ដឹងថាល្ពៅជួយថែរក្សាផ្ទៃមុខយ៉ាងណាខ្លះនិងអនុវត្តងាយៗបែបណាតោះទៅតាមតាមទាំងអស់គ្នាបាទទី1ជួយព្យាបាលបញ្ហាស្បែកពីកម្ដៅថ្ងៃព្រះអាទិត្យបាទម៉ាស់ល្ពៅមួយនេះមានសារធាតុប្រឆាំងអុកស៊ីតកម្មដែលអាចព្យាបាលបញ្ហាស្បែកពីផលប៉ះពាល់នៃកាំរស្មី UV ពីកម្ដៅថ្ងៃព្រះអាទិត្យនិងផ្សែងពុលនានាទៀតផងជាពិសេសថែមទាំងអាចជួយឲ្យផ្ទៃមុខមានសំណើមទន់រលោងស្អាតកម្ចាត់ស្បែកមុនមុខឡើងប្រេងជាតិកខ្វក់ពីផ្ទៃមុខនិងធ្វើឲ្យស្បែកមុខតឹងណែនស្រស់ស្អាតបង្រួមរន្ធញើសផងដែរអាការអនុវត្តយកលបាយល្ពៅម៉ត់ល្ពៅទុំក្រឡុកពីស្លាបព្រាបាយលាយជាមួយនឹងម្សៅអោតរកបាននៅទីផ្សារទំនើបមួយស្លាបព្រាបាយនិងទឹកឃ្មុំ2ទៅ3ដំណក់ក៏បញ្ចូលគ្នាឲ្យសពបន្ទាប់មកយកម៉ាស់នេះមកលាបនៅលើផ្ទៃមុខម៉ាស្សាថ្នមថ្នងទុកចោលរយៈពេល15នាទីចាំលាងចេញនឹងទឹកស្អាតបាទការអាចអនុវត្តមួយតងក្នុងមួយសប្តាហ៍ដើម្បីទទួលបានប្រសិទ្ធភាពបានទី2ជួយឲ្យស្បែកភ្លឺរលោងម៉ាស់នេះជួយធ្វើឲ្យស្បែកមុខមានសំណើមទន់ភ្លឺរលោងស្អាតនឹងការពារបញ្ហាស្បែកមុខស្ងួតទៀតផងការអនុវត្តលាយល្ពៅម៉ត់ពីស្លាបព្រាជាមួយនឹងទឹកឃ្មុំកន្លះស្លាបព្រាបាយនិងទឹកដោះគោឆៅកន្លះកូនស្លាបព្រារួចកូរចូលគ្នាឲ្យសព្វយកម៉ាស់នេះមកលាបនៅលើផ្ទៃមុខនិងនៅលើក៏រួចទុកចោលរយៈពេល15នាទីចាំលាងចេញនឹងទឹកកម្ដៅអ៊ុនអ៊ុនជាការស្រេចអ្នកអាចអនុវត្តម៉ាស់នេះរៀងរាល់យប់មុនពេលចូលគេងបាន2ទៅ3ដងក្នុងមួយសប្តាហ៍បាន3កម្ចាត់ស្នាមខ្មៅនិងស្រអាប់ម៉ាស់មួយនេះអាចជួយធ្វើឲ្យស្បែកមុខប្រែជាសភ្លឺរលោងថែមទាំងការកាត់បន្ថយស្នាមឲ្យខ្មៅនិងស្រអាប់ផងដែរការអនុវត្តយកល្បាយល្ពៅម៉ត់មួយស្លាបព្រាបាយលាយជាមួយនឹងទឹកក្រូចឆ្មារ2ទៅ3ដំណក់និងប្រេងវីតាមីន E
រកបាននៅតាមផ្សារទំនើបនិងអសតស្ថាននានាចំនួន2គ្រាប់កោចូលគ្នាឲ្យសពយកម៉ាស់នេះមកលាបនៅលើផ្ទៃមុខទុកចោលរយៈពេល15នាទីទៅ20នាទីរួចចាំលាងចេញនិងទឹកស្អាតជាការស្រេចបាទអ្នកអាចអនុវត្តវិធីមួយនេះឲ្យបានម្ដងក្នុងមួយសប្ដាហ៍បាទទី4កំចាត់កោសិកាស្បែកចាស់ចាស់ចោលរូបមន្តនេះអាចជួយកំចាត់កោសិកាស្បែកចាស់ចាស់ដែលខូចខូចចោលនឹងផ្ដល់នៅកោសិកាស្បែកថ្មីថ្មីថែមជួយឲ្យស្បែកមុខទន់ភ្លឺរលោងស្រស់ស្អាតនិងកំចាត់ស្បែកមុខស្រអាប់ស្រអាប់ផងដែរបាទការអនុវត្តយកល្បាយល្ពៅម៉ាត់មួយស្លាបព្រាបាយលាយជាមួយនឹងម្សៅ Gram រកបាននៅតាមផ្សារទំនើប2កូនស្លាបព្រាកោចូលគ្នាឲ្យសពបន្ទាប់មកយកលាបលើផ្ទៃមុខទុកចោលរយៈពេល15នាទីទៅ20នាទីដោយអាចចាត់ផ្លែតសក់ស្ដាងស្ដាងមកបិទលើភ្នែកបន្ថែមទៀតក៏បានជាចុងក្រោយលាងផ្ទៃមុខចាញ់ទៅនឹងទឹកធម្មតាជាការស្រេចអ្នកអាចអនុវត្តរូបមន្តនេះឲ្យបានម្ដងក្នុងមួយសប្ដាហ៍បាន5ផ្ទៃមុខទន់ម៉ាត់រលោងស្រស់ស្អាតរូបមន្តនេះមិនត្រឹមតែជួយកម្ចាត់កោសិកាស្បែកចាស់ចាស់ចោលនឹងជួយឲ្យលំហូរឈាមរត់សពផ្ទៃមុខល្អនោះទេវាក៏អាចជួយឲ្យផ្ទៃមុខភ្លឺទន់ម៉ត់រលោងស្រស់ស្អាតបែបធម្មជាតិទៀតផងបាទការអនុវត្តយកល្បាយល្ពៅម៉ត់ចំនួន2ស្លាបព្រាលាយជាមួយនឹងទឹកខ្មុំមួយស្លាបព្រាទឹកដោះគោឆៅមួយស្លាបព្រានិងម្សៅសំបកឈើអែមមួយស្លាបព្រាបាយរកបាននៅតាមហាងអសតស្ថានបុរាណកោចូលគ្នាបន្ទាប់មកយកមកលាបល្បាយម៉ាស់នេះមកលាបឲ្យសពផ្ទៃមុខទុកចោលរយៈពេល20នាទីរួចចាំលាងចោលជាមួយនឹងទឹកក្តៅអ៊ុនៗជាការស្រេចអ្នកអាចអនុវត្តវិធីនេះ2ទៅ3ដងក្នុងមួយសប្តាហ៍បាទកុំភ្លេចអនុវត្តងាយងាយដើម្បីផ្ទៃមុខស្រស់ស្អាតជាមួយនឹងផ្លែល្ពៅណាបាទមុនបាទហើយព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា